ยูเวเนรีนังมินเตยปูยังนังสมราลบันบทมุยเอาไฟเพรเนียมทาเอมานูเอลคือเพรอเมชะคงนชิมุยงผมพูดที่สลันนี่ที่เพรบงตูลเดลเพียการเยสายบันแทงมุนเพรนิมารีบันตุลดมนึงตัวเทียมีดารบเพรชิมจับปีปวนชนามุนปนมันชนามุนคิมบันสุดมนาตัวตึกได้ระบบพระเยซูในอิสราเอลคิมชามดอลทไงเดลยมบันตัวดอลเปเตระบบพระเยมารีเดลโนโซลทมอกลักละนึงนึกครองเปเตนึงqui ban associé piek slaut qui pisa latin ponte bo pre qui pisa khmerคือนึกก็แรงนึงพระเยซูอเมจ้าจับกำเนิดเจมนูเราสัตย์ไงนี่ที่พิธีเดลยังนึกรลึกคือไงเดลพระเยซูบันจับกำเนิดเจมนูนึกคงเตยปูระบบพระเยมารีเดลพระบงตูระบบเพียคาเรย์เอสายบันตัวเชียพระบงตูยังเจสไดงยูเวเนรีคือพระเยมารีนั่งมีเตยปูเราสับพระวิญญาณโดวิสต์ยังนังสมราลบันบทมุยคือพระเยซูเดลเชียพระอเมจ้าเดลไฟพระเนียมทาเอมานูเอลบอกพระทาพระอเมจ้าคงนชิมุยงดมนึงละอาเดลยมบันสดับแทนี่ดมนึงละอาเดลยมเอลยังเชสได้นครองพระนิมารีเดลบันไอเคเพียบชิมุยพระชิมจ้าเดลไปโจลนครองพระฮาร์เตยระบบพระองค์เดลบันสไลทาเนียงก่อนเฟืตามระบบพระอเมจ้าเนียงเชื่อมเจเนกบอมราระบบพระอเมจ้าสมัยบันสมรายตามเปียกระบบโลกเจ้าเจ้าพระบงตูลมุยได้ในนัวมอยพิโปโปลกพิปวันชนำปุเป็นโดยเสกได้สังคมเจ้าพิเศษยังเสกได้สังคมโดยสาเอโดยสายังสดับได้เนเปลพระนิมารีชาบดมชงอลบันติกทุดไม่ได้ดับไปเมียนโคนบ้านเนเปลเทเบตุดกาเบรียลบันบองฮังทุเบยเยลิซาเบธเดลที่สเตย์ยังชาไฮเดลที่อาเทียตบันเปเตปูได้โดยสาเออันนี้ที่เดลไปสำคัญสำหรับยุงไงนี่เดลคงปงอธิษฐานสำหรับปิโปโปลคงปงอธิษฐานสำหรับเสกได้สกสานพระบงตูลบันมินโปรกาตาโดยพรูขมินกาเอเวย์เดลเพรชิมจ้าเฟื่อมันกาดนุไลอันนี้จะเสกได้สังคมรบยุงพอสบายยมเคินพระนิมารีมาเพลตที่ยูเวเนรีมันเน่ดุดโลกสายบานนี่ทุกเจมุนยูเวเนรีมันเน่เดลตันริบกาเทียดเดลคอมปงทรีมคลุนริบกาชิมุยโลกโยเซฟดุดเชยูเวเนรีมันเน่ดุดมารีดุดไม่ได้ดัมเบยตัวที่มีดาระบบเพรชิมจ้าบานปนไตโดยซาขมินกาเวย์เดลเพรชิมจัดเฟื่อมันกาดนูไลนี่จะมูลเหตุไตมุยคือเพรชิมจัดโดยเฉพาะนี้กาทิทานรบยังพบเป็นโดยอัตนัยon ban main ne pel yam ban tout longvo prechim chat am roye premier mari yam ban melkein dol premier mari del ban fedomna ne krong chivet roboyeung ne pel premier mari ti madai robo prechim chat ponte ne pel premier mari lang tan boromesok yon deng ta premier mari ti mieda roboyeung ne bontot fedomna ti moyeung den on ban main ne pel yam ban atitan yam ban stap guti mui premier mari ti daraสมมติอดจุมริงเดลยังโจลเชตเชริงปนเตดาราสมมติเดลมินอัตนัยโดเชเรนะโนเปลโนขนงสมมติมินปชูโนเปลมิงชอลเดลมกบกคลังเนกเดลคอมปงจิตุเกเพยนะเกเพยคลายปนเตดาราสมมตินายนัวมอยเมลเคินพลาวเมลเคินก็แรงเดลยังทกัตเตอร์โดยสามินเพลิงมุยเดลบงพลือยังเดเบตฟดมนาเตมุกนี่จะเพรนิมารีเนื้อคงชีวิตรบยังปนมันดองปนมันสายยังเนื้อคงเพียกงงได้ปนมันดองตมันสายยังเคยทายยังมันเคินเพลาปนเทพระสมัยยังบาพเนกบันติกพระสมัยยังเนื้อเคินเพรนิมารีบันติกยังเดินทางเพรนิมารีจะกายในดาราในสมุทรจะดาราสมุทรได้ในนอมยังมันเคินเพลาโดยปิดามเอาราชา
banda tam plauដើម្បីរកឃើញព្រះយេស៊ូវដែលជាព្រះសង្គ្រោះនៅក្នុងភូមិបេតលេហែមព្រះនាងម៉ារីជាស្ពាននៃសម្ព័ន្ធមេត្រីថ្មីព្រះនាងម៉ារីណែនាំនៅក្នុងព្រះយេស៊ូវឲ្យយើងចេញពីសម្ព័ន្ធមេត្រីចាស់ដើម្បីចូលនៅក្នុងសម្ព័ន្ធមេត្រីថ្មីមានន័យថាយើងចូលនៅក្នុងជីវិតថ្មីជាមួយព្រះយេស៊ូវដោយសារព្រះនាងម៉ារីបានប្រទានព្រះបុត្រាឲ្យពិភពលោកនៅក្នុងព្រះយេស៊ូវយើងព្រះជាម្ចាស់ដូចជាចងសម្ព័ន្ធមេត្រីដែលជាសម្ព័ន្ធមេត្រីអស់កលជានិច្ចរវាងយើងនិងព្រះជាម្ចាស់នៅក្នុងព្រះយេស៊ូវដោយសារព្រះនាងម៉ារីនឹងណែនាំឲ្យយើងមានគម្រោងការថ្មីមានផ្លូវថ្មីដើម្បីសម្រួលគ្នាដោយសារពីសម័យដើមនៅពេលព្រះជាម្ចាស់បានបង្កើតយើងដើម្បីឲ្យយើងមានសេចក្តីសុខយើងបានធ្វើអំពើបាបច្រើននៅព្រះជាម្ចាស់រកមេជោបាយច្រើនណាស់ដើម្បីលើកលែងទោសឲ្យយើងដើម្បីសង្គ្រោះយើងដើម្បីឲ្យយើងទៅមុខតទៀតប៉ុន្តែនៅក្នុងព្រះយេស៊ូវយើងដល់កំពូលនៃគម្រោងការរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់បានចាក់ព្រះបុត្រាឲ្យយាយមកលើផែនដីនេះដោយសារអីដោយសារព្រះជាម្ចាស់ស្រឡាញ់យើងដូច្នេះដោយសារព្រះនាងម៉ារីយើងមើលឃើញយ៉ាងជាក់ស្ដែងផ្លូវដែលយើងមានដើម្បីសម្រួលគ្នាដើម្បីឲ្យជីវិតរបស់យើងរកឃើញសេចក្តីសុខដោយសារអីដោយសារយើងចេះលើកលែងទោសឲ្យគ្នាព្រះនាងម៉ារីនៅលើផែនដីនេះជាសញ្ញាសម្គាល់នៃឋានបរមសុខយើងដឹងព្រះនាងម៉ារីអត់បានស្លាប់ទេតាមប្រពៃណីព្រះនាងម៉ារីបានចូលដេកដើម្បីឡើងឋានបរមសុខតែម្ដងព្រះនាងម៉ារីនៅលើផែនដីនេះជាសញ្ញាសម្គាល់នៃឋានបរមសុខដែលកំពុងកើតឡើងនឹងណែនាំឲ្យដូចសន្តាយប៉ាបានអធិដ្ឋានអំបញ្ញមិញណែនាំឲ្យមនុស្សលោករកឃើញអីសុគដុមរមនីជីវិតដែលយើងត្រូវការពេលយើងបាត់បង់សុគដុមរមនីយើងអត់មានសេចក្តីសុខនៅពេលយើងលែងយល់ចិត្តគ្នាដោយសារយើងជំទាស់ដោយសារយើងអត់ដឹងគេគិតអីគេមានចិត្តដូចមិនដេកយើងបាត់បង់សុគដុមរមនីពេលយើងអត់មានសុគដុមរមនីយើងលែងទៅមុនបានដោយសារព្រះនាងម៉ារីជាសញ្ញានៃឋានបរមសុខលើផែនដីនេះយើងដឹងថាព្រះនាងម៉ារីណែនាំឲ្យអំពើហិង្សាការស្អប់គ្នារលត់បានដូចជាទៀនដែលយើងរលត់ព្រះនាងម៉ារីណែនាំឲ្យការសងសឹករបស់យើងកាត់បន្ថយព្រះនាងម៉ារីណែនាំឲ្យយើងយល់អំពីការលើកលែងទោសដោយសារព្រះនាងម៉ារីមើលឃើញឋានបរមសុខតិចហើយនៅពេលយើងទៅដល់ឋានបរមសុខយើងមានតែអស់ដល់ពេលលេខណាប៉ុន្តែសេចក្តីសង្ឃឹមគឺនៅលើផែនដីនេះយើងចាប់ផ្ដើមបំផ្លាញការសងសឹកគ្នាយើងចាប់ផ្ដើមកាត់បន្ថយការស្អប់គ្នានិងសងសឹកយើងចាប់ផ្ដើមរៀនគ្នាទៅវិញទៅមកដើម្បីលើកលែងទោសឲ្យគ្នាលើពីនេះទៀតព្រះនាងម៉ារីរំដោះយើងពីសង្គ្រាមព្រះនាងម៉ារីថែរក្សាពិភពលោកកុំឲ្យសង្គ្រាមបំផ្លាញយើងទាំងអស់ដោយសារយើងដឹងហើយពិភពលោកជាព្រះរាជរបស់ព្រះជាម្ចាស់ដែលកំពុងកើតឡើងអត់ទាន់ដល់ពេលលេខណាប៉ុន្តែវត្តមានរបស់ព្រះនាងម៉ារីបានបង្ហាញថាពិតមែនព្រះរាជរបស់ព្រះជាម្ចាស់ចាប់ផ្ដើមកើតឡើងហើយយើងចូលនៅក្នុងគម្រោងការដ៏អស្ចារ្យនេះបានមែននៅពេលយើងអធិដ្ឋានយើងបានថែមទៀតព្រះនាងម៉ារីដែលជាព្រះមហាក្សត្រីនៃព្រះមីលានៅពេលយើងអធិដ្ឋានផ្គាំព្រះមីលាយើងមើលឃើញអត្តកំបាននៃជីវិតរបស់ព្រះនាងម៉ារីនិងព្រះយេស៊ូវយើងចូលនៅក្នុងជីវិតរបស់ព្រះជាម្ចាស់ទាំងអស់អំណរសប្បាយទុក្ខលំបាកសេរីរុងរឿងពន្លឺនេះណែនាំឲ្យយើងចូលនៅក្នុងជីវិតរបស់ព្រះជាម្ចាស់ណែនាំឲ្យយើងចង់អធិដ្ឋានថែមទៀតណែនាំឲ្យយើងចង់ស្រឡាញ់គ្នាថែមទៀតព្រះនាងម៉ារីជាព្រះមហាក្សត្រីនៃក្រុមគ្រួសារទាំងមូលនៅក្នុងពិភពលោកនឹងបង្ហាញផ្លូវដើម្បីអីដើម្បីឲ្យយើងចេះទទួលស្គាល់ថាពិតមែនយើងជាបងប្អូនគ្នាដោយសារអត់មានផ្លូវផ្សេងទេនៅពេលយើងដឹងថា
อุทิศនៅឧមានៅអ៊ុក្រែននៅយេម៉ែនយើងកំពុងសម្លាប់មនុស្សដូចយើងព្រោះសិនបើយើងទទួលស្គាល់ថាគេជាបងប្អូនយើងដូចបងប្អូនបង្កើតនៅក្នុងព្រះយេស៊ូវគ្រីស្ទយើងធ្វើយ៉ាងម៉េចដើម្បីសម្លាប់ឪពុកម្ដាយយើងធ្វើយ៉ាងម៉េចដើម្បីសម្លាប់បងប្អូនបង្កើតមិនបានទេដូច្នេះនៅក្នុងព្រះនាមម៉ារីយើងដឹងថាយើងមានម្ដាយរបស់យើងម្ដាយយើងទាំងអស់ពេលយើងមានម្ដាយដូចគ្នាទាំងអស់មានន័យថាយើងជាគ្រួសារតែមួយមានន័យថាយើងជាបងប្អូនទាំងអស់គ្នាសាន់ចិត្តអីក៏បានចាស់ក្ដីកូនក្មេងក្ដីយើងជាគ្រួសារតែមួយដោយសារយើងមានម្ដាយតែមួយដោយសារយើងមានព្រះបិតាតែមួយហើយនេះជាអ្វីដែលព្រះនាមម៉ារីបានកាត់ឡើងឲ្យយើងមើលឃើញផ្លូវសម្រាប់ប្រជាជាតិនានាផ្លូវនៃភាតារភាពដឹងថាយើងជាបងប្អូនគ្នាចុងក្រោយព្រះនាមម៉ារីជាព្រះមហាក្សត្រីនៃសន្តិភាពសម្រាប់យើងដែលនៅអារេក្សត្រថ្ងៃនេះពុពេញដោយអត្ថន័យដោយសារព្រះនាមម៉ារីទីមួយដែលយើងបានរកឃើញនៅឆ្នាំ2008យើងបានដាក់ឈ្មោះនឹងព្រះនាមម៉ារីនៃទន្លេមេគង្គដែលជាព្រះមហាក្សត្រីនៃសុខសន្តិភាព Queen of Peace ដូច្នេះថ្ងៃនេះនៅពេលយើងមកដល់ទីនេះពិតមែនយើងបានអធិដ្ឋានទូលង្វរព្រះជាម្ចាស់តាមរយៈព្រះនាមម៉ារីដើម្បីឲ្យសេចក្តីសុខយាមមកនៅលើផែនដីនេះឯនេះតែអស់យើងធ្វើបានដោយសារអីដោយសារយើងដឹងថាគ្មានការអ្វីដែលព្រះជាម្ចាស់ធ្វើមិនបានកើតនោះឡើយអ្វីតែអស់ព្រះជាម្ចាស់ធ្វើបានលុះត្រាតែយើងទុកចិត្តទៅលើព្រះជាម្ចាស់ដូច្នេះយើងអធិដ្ឋានដើម្បីឲ្យព្រះសាគមរបស់យើងទៅជាសញ្ញាសម្គាល់នៃការទុកចិត្តទៅលើព្រះជាម្ចាស់ដើម្បីឲ្យយើងបន្តធ្វើដំណើរទៅមុខនៅក្នុងសេចក្តីសង្ឃឹមដោយមានព្រះនាមម៉ារីដែលដឹកនាំផ្លូវឲ្យយើងខ្ញុំជាប្រចាំថ្ងៃ